ួស្តីជំរាបសួរលោកអ្នកនាងកញ្ញាមីមីនិយាយថាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងសំជូនរឿងស្រីហើយនិងប្រុសបាទរឿងស្រីហើយនិងប្រុសថ្ងៃនេះល្អណាស់បងប្អូនពីព្រោះវាពាក់ព័ន្ធទៅនឹងរឿងនយោបាយពាក់ព័ន្ធទៅនឹងចលនានយោបាយនីការខុសគ្នារបស់នយោបាយហ្នឹងក៏បង្កើតឲ្យទៅជារឿងអាស្រូវនៅក្នុងរឿងស្រីហើយនិងប្រុសបាទប្រទេសប្រេស៊ីលប្រធានាធិបតីថ្មីនឹងឯងលោកណែបែលសេណូរីបុលមែនមែនបុលទេបុល B O L S O N A R O បុលសេណូរីនៅជាភាសាណែព័រទុគីបាទប្រេស៊ីលគឺជាប្រទេសតែមួយគត់ដែលប្រើភាសាណែដែលរិះគល់ភាសាណែព័រទុគីព័រទុគីនឹងជាប្រទេសដែលនៅជាប់នឹងប្រទេសស្ប៉េនឬក៏អេស្ប៉ាញណែអំតំអានមិនសិនមិញតែបានអំចាំតាមពិតខ្មែរយើងហៅតាមប្រាំតាំងពីដើមមកយើងហៅថាប្រទេសអេស្ប៉ាញហើយដល់ខ້ອຍមកនឹងអំវាធ្លាប់ទៅអាចជាមួយអង់គ្លេសទៅទៅជាស្ប៉េនស្ប៉េនចឹងទៅបាទនៅយ៉ាងណាក៏ដោយចាំជម្រាបថាប្រទេសណែប្រេស៊ីលនឹងឯងគឺជាប្រទេសអតីតណែសហគមរបស់ព័រទុគីយ៉ាងធំធំជាងគេបំផុតនៅប្រទេសនៅអាមេរិកខាងត្បូងអាមេរិកកណ្ដាលអាមេរិកខាងត្បូងហើយប្រទេសប្រេស៊ីលនឹងល្បីល្បាញខ្លាំងក្លានៅលោកក្នុងពិភពលោកជាយូរមកហើយនឹងគឺទន្លេគេហៅថាទន្លេអាម៉ាហ្សោនមកទន្លេអាម៉ាហ្សោនអំផ្លេចថាដូចជាលេខ1ឬក៏លេខ2ទេណាដោយជាលេខ2នៅខាងទំហំទឹកនៅប្រេស៊ីលនៅអាម៉ាហ្សោនទន្លេអាម៉ាហ្សោនហ្នឹងសម្បើមណាហើយដោយហេតុនេះផងដែរទៅប្រទេសប្រេស៊ីលមានព្រៃស្រោងគេហៅថា rainforest អមដូចជាពាក្យខ្មែរយើងប្រហែលជាមានព្រៃហៅណាព្រៃដែលផ្ដល់ទឹកភ្លៀងទៅច្រើនហ្នឹងគឺព្រៃស្រោងនឹងឯងមិនដឹងជាថាពាក្យនឹងមានអីអត់ទេអមមិនដឹងទេគ្រាន់តែថាអមហៅថាព្រៃស្រោងយល់ថាព្រៃស្រោងនោះព្រៃជ្រៅព្រៃខ្ពស់ព្រៃធំព្រៃគឺថាព្រៃសុទ្ធសាធចឹងតែមកព្រៃស្រោងនឹងឯងធំជាងគេបំផុតនៅលើពិភពលោកហើយជាព្រៃដែលគេចាត់ទុកថាជាព្រៃដែលបង្កើតឲ្យមានភ្លៀងយ៉ាងធំបំផុតហើយដោយសារតែព្រៃធំហើយព្រៃស្រោងនឹងឯងគេចាត់ទុកថាគឺជាព្រៃដែលបង្កើតគឺជាព្រៃដែលស្រូបយកណា CO2 ដែលជាសារធាតុពុលនៅក្នុងអាកាសនឹងឯងច្រើនជាងគេបំផុតនៅលើលោកយើងនេះឯងដោយហេតុនេះប្រទេសប្រេស៊ីលពាក់ព័ន្ធទៅនឹងគេហៅថា Amazon Forest គឺព្រៃស្រោងនៅ Amazon នឹងឯងតែងតែជាទីចំណាប់អារម្មណ៍របស់ពួកសាសនាបៃតងហើយពួកសាសនាបៃតងដែលច្រៀងចម្រៀងពីពិភពលោកក្តៅឡើងធាតុកាសប្រែប្រួលនឹងឯងគឺជានយោបាយរបស់អឺរ៉ុបប្រមែនតអរ៉ុបនេះបើគឺជានយោបាយរបស់ឆ្វេងហ្នឹងខ្លាំងខ្លាណាស់គឺជានយោបាយរបស់ឆ្វេងខ្លាំងខ្លាណាស់ដោយហេតុនេះហើយបានជាវាមានរឿងចំលោះរវាងប្រធានាធិបតីអេម៉ានូអែលម៉ាក្រុននៅប្រទេសបារាំងហើយនិងលោកប្រធានាធិបតីបុលសេណេរ៉ូបាទបុលសេណេរ៉ូដូចជាឆ្រំអញ្ចឹងគឺកើតឡើងនៅចលនានៅក្នុងប្រទេសប្រេស៊ីលនឹងឯងក៏ដូចជាប្រទេសអាមេរិកអញ្ចឹងដែរបុលសេណេរ៉ូគឺជាពពួកខាងស្ដាំមែនទែនក្រោយពេលដែលពពួកខាងឆ្វេងគ្រប់គ្រងប្រទេសប្រេស៊ីលនឹងឯងមុជងើបលិចទឹកមកប្រមាណឆ្នាំនេះទៅនឹងក៏
ประชีเรียนก็บ้าบ้าหายบ้านจิโร่เรือบ้านชนาทอ้อยโลกประเทศนี้ทำได้บอลเซเนโรได้สู้ล้างดังโดยสกอาเมริกจังได้หายโดยคะแนนที่สำได้สำดาวหรือบางคนนั่นคือทำหมดไพรยื่นข่าวสารประเฮินกองการจังระเทียนฟ้องกันเราจังบางคนอาจจะไม่เคยจะทำโอ้หลังจากรัฐบาลเวทโต้จมวยหนึ่งนะปู่ปู่นะปู่ปู่ช่วยยังสบายนะนะสมตัวให้อมมาฮือมาฮือหนึ่งไอ้อมใจแต่ใหญ่ปู่อาช่วยปู่อาช่วยหนึ่งไอ้เวด้วยเท้าเวมันตรำเต้าได้ใหญ่ใหญ่ด้วยด้วยเท้าใหญ่จังเต้าอมเมาหายนะเมียนกาอับเตะเต้าเลอช่วยนิยมโดยซาแต่มหันตรายแต่อมเคยเนาสรกอเมริกยังไอประมาณชนามเนี่ยไอให้เนาเลือไปพบโลกประมาณชนามเนี่ยไอปรึกมิ้งเนี่ยไออมสลับบานเปี่ยสลอกเนี่ยปีโลกรูมวยเตียนยังไอเนี่ยสำคัญนะบาบอนเนี่ยเนี่ยปีเรื่องเนี่ยไอก็ทันเนี่ยยื่นจิ้มนึกนึงไอยื่นเต้าประยุทธ์เนี่ยใบซ้ายน้องครูนยืนเนี่ยตีท่มบำพอดหรือบอกมนุษย์นั่งไอ้คือประยุทธ์นั่งใบซ้ายน้องครูนยืนเฮ้ยอันนั้นคือจิตรุษในพุทธศาสนาเป็นเล่นจังหรือบอกใครนี่จิตรุษในหรือบอกเนี่ยยูเดียหรือบอกเนี่ยอิสราเอลและอมตายแต่จะเรียบจูนเอาเนี่ยผิดโดยเขียนนั่งนะแต่อมจังปัญหาอย่างนี้ท่ามนุษย์เยอะคือเรื่องทมบำพอดเดยังเต้าประยุทธ์นั่นคือประยุทธ์เนาะใบซ้ายเนาะน้องขลุ่นยืนหายก็แทมท่าบ่ยืนประยุทธ์ขังกร้าวคือเต้าประยุทธ์นั่งใบซ้ายเนี่ยช่วยนิยมอันนั้นก็ด่านจังแล้วก็เมาต่างอ้อปีพวกประมาณชนามนี่หมดได้เดาอมบานในเยธามันได้คืนก็แปลภาษาจังบาบนจำได้อมบานในเยธาอัดได้ลือโซก็ธรรมะแต่เดียวเจนนะเลยมีแต่ปีดองกดมวยดองนู้คือกดเจอันเนี้ยนะอันเนี้ยฮาวโจลนะอมบาเยดอมเยไปกดเจโอบามาบ่าวผลเจโอดามาคือท่ากดเนี่ยถนอมเปียสนามสำได้นะเพื่อพวกกดกรบเนวเนตีเนวสถาบันประเทศเนี่ยถ้าประเดี๋ยวจังก่อนมันไงนี่ถ้าปัญหาไงมวยนะกดท่ากดท่ากดอัดบานเนี่ยถอมมอเวอัดเหมือนบานมันกดท่าท่าอาเพลออาละเงอกดกดถักกดเท่าแต่เจ๊งอ่ะทั้งมากดเจ๊งมาจังทำไมเฮ้ยอมเวียมันเนื้อเวียอมเวียมันเนื้อเวียเนี่ยยื่นหาวท่ามันเนื้อเกี่ยวหาวท่ามันเนื้อเนี่ยอมแมนมันเนื้อจะโกมเนี่ยปัญหาอมมันเนื้อเนี่ยที่อาจจะตกทำนึกขมิ้นกาศึกษามันนึกนะสำได้นะนะสำกระเกิดจังเวียหมอกหายก็บันได้ลูกครูก็อัดจังเลยดอกจังได้อมเปรียบเทียบท่าข้าได้อมตู้เจริญนั่งเองเวียมีนแฮพาวได้ยังเกิดเมื่อเนี่ยเนี่ยลูกครูได้กดนั่งมันนึกนั่งละเกินนกนกระโยกเกินยัยท่าไม่ก็กดมันเงยได้กดสำดาวแต่เต่าหนึ่งเต้าหนึ่งกรรมวัตถุได้ก่อนในเย่หนึ่งประสาเจียงไห้หนึ่งปนยลก็มันได้ประมาณปีชนามในไอ้เจ้าปีแสนหนึ่งกรอยเปโลบามาหนึ่งแบบใบชนามในก่อนในเย่หนึ่งคือท่าช่วยนิยมบำพลานสัยก็ได้ได้ช่วยนิยมยกนะเต้าการกับให้เต้าปะปอนหนึ่งคือบำพลานคือสุดแต่บำพลานก็ท่าจังอมอัดดังท่าเวสุดแต่จังมันดังไงนะอมดีเย่นั่งติดต่อดับใบปังหานจูนท่าปีพบโลกจับอารัมเต้านั่งประเทศบราซิลนั่งคลางละดอลแต่ประเทศบราซิลนั่งเองดักนอมโดยเชนยังเองโคยกาเต้าบาบ้าเกะก็เจอหรือเนี่ยในขางสดามมันเงยจอบเท่ให้เดินดับมอมตันนึกเกะนักสกิบาบ้าโดยอมเย่ยังโดยโดยเนียนเต้านั่งอามเลยจังคือการเกะเจอหรือชรัมนั่งมันแมนมันนึกเพลอให้แมนมันนึกเนี่ยโจจัดชรัมต่างอ่อนนึกเกะก็ปันแท้เกะบาบ้าบาปอ่อนเกะบาบ้าอมปราบเปียนั่งบาล้อนตั้งปีชรัมจอบอมปังหายนี่ถ้าคืนเนี่ยสกบาบ้า
បាទបោធុញថប់ទៅនឹងអាឆ្វេងនិយមដែលយើងឃើញខូចខាតហើយខូចខាតទៀតនឹងក៏ប៉ុន្តែគណៈបក្សសាធារណរដ្ឋដែលគេសង្ឃឹមថាស្ដាំនិយមនឹងក៏ចេះតែបោយករួចខ្លួនមូលហេតុនឹងគឺអញ្ចឹងអូខេយ៉ាងណាក៏ដោយកសែតពិភពលោក2ថ្ងៃនេះផ្អើលសម្បើមណាស់ណែបងប្អូនដោយលោកប្រធានាធិបតីបុលសេណេរ៉ូនឹងឯងបានធ្វើខមមិនទៅនឹង Facebook របស់អ្នកសរសេរ Facebook នឹងគេដាក់រូបណែម៉ាក្រង់ហើយនឹងរូបប្រពន្ធរបស់ម៉ាក្រង់បងប្អូនដឹងស្រាប់ហើយប្រពន្ធរបស់ម៉ាក្រង់អាយុ66ឆ្នាំណែម៉ាក្រង់អាយុ41ឆ្នាំអូខេពីអ្នកហ្នឹងឯងគេដាក់រូបហ្នឹងទៅហើយនិយាយត្រង់ទៅណែប្រពន្ធម៉ាក្រង់ណែអើណែប្រពន្ធម៉ាក្រង់និយាយត្រង់ទៅណែអមើគាត់ទៅគាត់ពីមុនមិនដឹងជាស្អាតប៉ុណ្ណាអូបាទដឹងឯណាប៉ុន្តែមើលទៅគាត់ជាស្រីចាស់65មែនប៉ុន្តែមនុស្ស65គេជាច្រើនគេតែអមមែននិយាយនឹងតែឌីលណែស្ត្រីដែលមិនស្អាតទេអមអត់និយាយអារឿងនឹងទេបងប្អូនដោយអមនយោបាយរបស់អមស្រីណាក៏ស្អាតដែរអមនិយាយអភិសារហ្នឹងតាំងពីអមនៅក្មេងអមជឿថាស្រីណាក៏ស្អាតដែរគឺបើមិនស្អាតចំពោះយើងតែស្អាតចំពោះអ្នកទៀតមិនមែនសុទ្ធតែថាស្អាតនឹងគាត់ថាអស់សង្គមក្នុងសង្គមគេបង្ហាញស្រីដើរម៉ូតនឹងគេថាស្អាតអីចឹងទៅយើងមើលឃើញយ៉ាងណាក៏ប៉ុន្តែគុណភាពផ្សេងផ្សេងទៀតជាច្រើនដែលបានបណ្ដាលឲ្យគេមានអាតម្រូវនឹងដែលអមហៅថាមិនស្អាតចំពោះយើងទៅស្អាតចំពោះគេណាអមអត់ដែលរឹសណែថាត្រូវតែអញ្ចឹងទេក៏ប៉ុន្តែក្នុងករណីប្រពន្ធមកក្រងនឹងដល់ថ្ងៃនេះយើងនិយាយពីរឿងណែពីរឿងស្រីហើយនឹងប្រុសនឹងភ្ជាប់ជាមួយនឹងព័ត៌មាននឹងអមពីព័ត៌មានច្រើនតិចហើយណែអមមណិតហើយអមមានការសង្ស័យតិចទៀតជួលនៅក្នុងកម្មវិធីហ្នឹងតិចទៀតអមនឹងនិយាយថាអមមានការសង្ស័យរបៀបណាហើយណាណែពីព្រោះណែប្រពន្ធមកក្រងហ្នឹងគាត់អមថាយ៉ាវិញអមថាយ៉ាវិញអបមាថាប្រពន្ធរបស់ណែប្រធាននេះតែប្តីចំណែលោកណែលោកស្រីណែស្អីអំភ្លេចឈ្មោះគាត់ទៀតណាប្រពន្ធរបស់ណែប្រធាននេះតែប្តីចំណាបងប្អូនឃើញហើយទោះបីគាត់អាយុ65ហ្នឹងក៏នៅតែខ្ញង់ដែរអំនិយាយអញ្ចឹងណា65របស់គាត់ហ្នឹងក៏នៅតែខ្ញង់តែហូចខ្មែរយើងកូក្ដី670ហ្នឹងខ្ញង់ក៏កូក្ដីហ្នឹងអំចង់ថាប្រពន្ធមកក្រង65នេះណែហើយគាត់រៀងគាត់ហ៊ានដូចជាណែទៅទៀតដល់អញ្ចឹងទៅវាចេះតែឃើញអារូបថតនឹងដែលថតនៅសន្និសិទ G7 ដែលទឹមតកឡងទៅរឿងនេះក៏វាកើតឡើងដោយសារតែសន្និសិទ G7 នឹងដែរអីនឹងទៅមើលទៅចាំតិចទៀតសំអមចូលសំនិយាយពីរឿងនេះឥឡូវខ្មែរយើងនិយាយពីរឿងនេះវិញយើងនិយាយពីរឿងណាអ្នកនៅប្រេស៊ីលដែលគេគ្រប់គ្រងលោកណែប្រធានាធិបតីណែបុលសេណេរ៉ូនឹងឯងគេអ្នក Facebook មួយនឹងគេដាក់រូបប្រពន្ធមកក្រងគេដាក់រូបមកក្រងឲ្យនឹងប្រពន្ធរបស់គាត់នឹងមួយទៅហើយគេបង្ហាញរូបណែបុលសេណេរ៉ូនឹងឯងប្រពន្ធនឹងប្រពន្ធរបស់គាត់នឹងអូប្រពន្ធរបស់ណែបុលសេណេរ៉ូនឹងដែលឃើញទៅគឺថាគេស្អាតហើយហមមែនតើណាគិតទៅអស្ចារ្យណាបងប្អូនប្រពន្ធមកក្រងអាយុ66ប្រធានាធិបតីបុលសេណេរ៉ូអាយុ64ក្បែរគ្នានឹងប្រពន្ធមកក្រង
ចំណែកឯប្រពន្ធរបស់បុលសេណេរ៉ូណែអាយុ37ក្រោមមកក្រងនឹងតិចប៉ុន្តែចង់និយាយថាគេដាក់រូបប្តីប្រពន្ធពីរនឹងប្តីប្រពន្ធពីរនឹងបង្ហាញនឹងគឺសិតតែជាពពួកដែលគេមាក់ងាយទៅនឹងណែគេមាក់ងាយទៅនឹងប្រធានាធិបតីម៉ាក្រុងគេមាក់ងាយទៅនឹងប្រធានាធិបតីម៉ាក្រុងហូចដល់ចឹងទៅណែអារូបនឹងណែលោកប្រធានាធិបតីបុលសេណេរ៉ូនឹងគាត់ក៏ទៅខមមិននឹងអា Facebook គេហ្នឹងដែលដាក់រូបនឹងណែមាក់ងាយចឹងគាត់ថា Do not humiliate the guy ha haគាត់ទៅសេថាណែណែកុំកុំបថោបទៀបណែគាត់កុំបថោបទៀបគាត់ចង់កោននិយាយថាកុំបថោបទៀបមកក្រងហើយគាត់បើគាត់ទៅសេថាអញ្ចឹងហ្នឹងគាត់តែប៉ុណ្ណឹងបានអីទេប៉ុន្តែគាត់ទៅសេថាហាហាអានឹងបានអីថាកុំបថោបទៀបគាត់ហោះហោះអានឹងគឺថាគាត់ចូលរួមបថោបទៀបដែរអំចង់បង្ហាញថាព័ត៌មានក្រោយពេលប្រជុំសន្និសីទនៅប្រទេសណែបារាំងណែដែលដឹកនាំទៅដោយលោកប្រធានាធិបតីម៉ាក្រុងនឹងឯងគេបានរៃលុយប្រញាប់បញ្ញាលរៃលុយនៅក្នុងចំណោមពពួក G7 នឹងឯងបាន22លានណែចាប់ដើមនឹងបាន22លានដើម្បីជួយប្រទេសប្រេស៊ីលដែលប្រយុទ្ធជាមួយនឹងភ្លើងឆេះព្រៃដែលកំពុងតែមានភ្លើងឆេះព្រៃសម្បើមណាស់នៅក្នុងប្រទេសប្រេស៊ីលហ្នឹងវាពាក់ព័ន្ធវាផ្អើលពេញពិភពលោកណាពីព្រោះជាព្រៃស្រោងព្រៃស្រោងសម្រាប់ណាទឹកភ្លៀងហ្នឹងឯងកំពុងតែឆេះគឺជារឿងអាសន្នរបស់ពិភពលោកដោយហេតុនេះហើយ G7 គេប្រជុំហើយហ្នឹងគេបញ្ជូនអាលុយគេប្រជុំហើយគេប្រកាសថាបាន22លានណាក្នុងចំណោម G7 នឹងឯងបញ្ជូនទៅប្រេស៊ីលបដិសេធអត់ទទួលក៏ប៉ុន្តែអាពេលគេបញ្ជូននឹងផងដែរព័ត៌មានពេញពិភពលោកនឹងឯងគឺបង្ហាញតែពីរឿងប្រធានាធិបតីម៉ាក្រុងនឹងត្រូវបានប្រេស៊ីលមើងងាយមើលថោកបតាស់បបតោះបង្អាប់ប្រពន្ធរបស់គាត់ចាស់ឯណាអញ្ចឹងគេមើលឃើញតែប៉ុណ្ណឹងបងប្អូនគេមើលឃើញកាសែតចោះទៅតែប៉ុណ្ណឹងចោះតែចង្អុលបង្ហាញថានៅអាប្រេស៊ីលនោះអូអាពួកអាខាងស្ដាប់ឡើងមកគឺថាកក្រិចតែមកគឺសឹកតែអាក្រក់អញ្ចឹងតែមកគេបង្ហាញថាអញ្ចឹងបងប្អូនយល់ទេអំពញ្ញលនោះថាគេបង្ហាញថាអញ្ចឹងក៏ប៉ុន្តែតាមពិតអាមូលហេតុដែលប្រធានាធិបតីណែបុលសេណេរ៉ូណែធ្វើអញ្ចឹងអានឹងគាត់មិនត្រឹមត្រូវទេគាត់ជាអ្នកដឹកនាំគាត់មិនគួរធ្វើអញ្ចឹងបន្តបង្អាប់ដោយថាមើលស្រាលបង្អាប់ប្រពន្ធរបស់ប្រធានាធិបតីមួយទៀតអីចឹងនៅលើឆាកអន្តរជាតិនៅលើ Facebook អីចឹងគាត់មិនត្រូវធ្វើអញ្ចឹងទេគាត់មិនត្រូវធ្វើអញ្ចឹងទេបងប្អូនក៏ប៉ុន្តែដល់យើងមើលអា background យើងយល់យើងដឹងទៅយើងទើបដឹងថាគាត់នឹងក៏ដូចច្រំដែរបងប្អូនម៉ាក្រុងតាមពិតម៉ាក្រុងមើលងាយបុលសេណេរ៉ូមុនម៉ាក្រុងបានមើលងាយបុលសេណេរ៉ូមុននៅកន្លែងប្រជុំនៅណែណែនៅកន្លែងប្រជុំនៅណែ G7 ហ្នឹងឯងម៉ាក្រុងបាននិយាយថាប្រធានាធិបតីបុលសេណេរ៉ូបានភូតភរនៅកម្មវិធីនយោបាយរបស់ប្រទេសប្រេស៊ីលនឹងឯងរបស់ប្រធានាធិបតីបុលសេណេរ៉ូនឹងឯងបើភូតភរកុហកក្នុងការប្រយុទ្ធទៅនឹងពិភពលោកក្តៅឡើងធាតុអាកាសប្រែប្រួលហើយក្នុងការការពារបរិស្ថានដល់ប្រទេសប្រេស៊ីលអីចឹងណាអាពាក្យដាក់ពាក្យថាភរណាបងប្អូននៅក្នុងវប្បធម៌របស់លោកខាងលិចឬក៏ថាប្រហែលជាវប្បធម៌របស់គ្រីស្ទៀននឹងតែម្ដងនឹងឯងគេប្រកាន់ណាបងប្អូនគេប្រកាន់ពីពួកស្រុកពីដើមគេបាញ់គ្នាងាប់តែញយនឹងឯង
ឲ្យតនាហ៊ានចោតតនាមួយផលណាគឺគេតតាំងនឹងគ្នាគេបាញ់គ្នាងាប់តញយហ្នឹងអារឿងផលមួយម៉ាត់ហ្នឹងគឺជារឿងធ្ងន់ធ្ងរណាឬក៏ដូចគេហៅថាអ្នកឯងជាដូចសត្វដេរឆាតអីហ្នឹងគឺសិតតែជារឿងធ្ងន់ធ្ងរណាអូខេការដែលម៉ាក្រុនជេថ្មាស់តេឌៀលប្រធានាធិបតីបុលសេណារ៉ូហ្នឹងគឺជានយោបាយឆ្វេងរបស់ម៉ាក្រុនដែលគាត់មាននិន្នាការឆ្វេងគាត់ជាអ្នកដែលជ្រៀងចម្រៀងពិភពលោកក្រៅឡើងហើយអ្នកដែលជ្រៀងចម្រៀងពិភពលោកក្រៅឡើងនឹងតែងតែបង្ហាញអំពីភាពដ៏ឧត្តុង្គឧត្តមរបស់ខ្លួនថាខ្លួននឹងឯងជាអ្នកខំប្រឹងណាស់ដើម្បីការពារពិភពលោកការពារដល់ពិភពលោកទាំងមូលដល់ប្រជាជនពិភពលោកទាំងមូលតែម្ដងដោយហេតុនេះហើយគេប្រើអាពាក្យនឹងឯងទៅដៀលថ្មាស់ដល់ពពួកណាដែលមិនព្រមជឿទៅលើពិភពលោកក្រៅឡើងហ្នឹងឃើញទេគេប្រើអាហ្នឹងគឺជាការចំណេញនយោបាយរបស់គេដោយហេតុនេះហើយបានជាគាត់ជេបានជាគាត់តេះដៀលណែប្រធានាធិបតីប្រេស៊ីលនឹងថាផលកុហកក្នុងនយោបាយហ្នឹងហើយដល់គាត់ផលកុហកនយោបាយហ្នឹងចឹងទៅអាពាក្យថាផលកុហកហ្នឹងណាវាធ្ងន់ធ្ងរចំពោះពពួកណែពពួកណែដែលមានវប្បធម៌លោកខាងលិចដែលអមនិយាយបង្ហាញមិញហ្នឹងណាដោយហេតុនេះហើយប្រធាននាយកប្រទេសប្រេស៊ីលហ្នឹងឯងបានទៀមទាថាម៉ាក្រុងត្រូវតែសុំទោសអាហ្នឹងដោយហេតុហើយបើកាលណាមិនសុំទោសអាហ្នឹងទេគាត់បដិសេធមិនខ្ចីយកអា22លានដែលគេចង់ជួយនោះទេឃើញទេគេប្រើអានយោបាយឆ្វេងនឹងឯងយកមកទេសនានៅក្នុងការងារនយោបាយពាសពេញពិភពលោកសប្តាហ៍ថ្ងៃនេះវាបង្ហាញយ៉ាងច្បាស់នៅការប្រជុំនៅ G7 ហ្នឹងដែលអមបង្ហាញថាដបងឡើងយើងឃើញព័ត៌មានឃើញថាពីរឿងថាអ្នកប្រធាននាយកប្រទេសប្រេស៊ីលនឹងឯងឌីលប្រពន្ធម៉ាក្រុងឃើញតាហ្នឹងបងប្អូនវាទៅអស់ហើយវាទៅអស់ឃើញតាហ្នឹងឯងតំមតនរឃើញថាណែអីអាម៉ាក្រុងនឹងជេគេមុនណាបងប្អូនតែអមមែនថាគេជេចឹងហើយឆ្លើយតបចឹងដែរប៉ុន្តែគាត់នេះឆ្លើយតបដូចច្រំចឹងដែរគឺថាហេតាប៉ះគឺថាអញ្ចោលដល់ផងដឹងទៅចឹងទៅមកអនិច្ចាពិភពលោកណាបងប្អូនហើយសង្គ្រាមរវាងឆ្វេងនិងស្ដាំកាន់តែធំឡើងធំឡើងហើយដោយអមបង្ហាញអំពីនយោបាយនៅប្រទេសប្រេស៊ីលចឹងស្ដាំជាប់ឆ្នោតហើយនៅអឺរ៉ុបនឹងក៏ជាប់ឆ្នោតណែគណៈបកដែលមាននីការស្ដាំជាច្រើនកាលពីមុនពេលប៉ោះឥឡូវនឹងកាន់តែជាប់ឆ្នោតច្រើនទៅច្រើនទៅដោយរៀបគេបះបោធុញថប់ទៅនឹងនយោបាយឆ្វេងអំផ្អោបអានឹងទៅនឹងប្រពន្ធរបស់ម៉ាក្រុងសំទោសអំអត់មានអំគ្មានតតែសោះគ្មានតតែសោះក្នុងការចេតនាក្នុងចេតនាដែលមើងងាយលោកស្រីប្រពន្ធម៉ាក្រុងនឹងឯងជាស្ត្រីនឹងឯងហើយស្ត្រីដែលមានវ័យចំណាស់នឹងអំគ្មានចេតនាអានឹងតតែសោះអំគាត់ទៅក្នុងចិត្តគាត់ទៅឃើញតបងមកអ៊ំថាណាដូចផ្លែកណោះហើយអ៊ំមានចិត្តអាណិតមានចិត្តអាណិតនឹងដោយសារតែម៉ាក្រុងប្រធានាធិបតីបារាំងទៅយកប្រពន្ធអីដល់តែមកបងខ្លួន25ឆ្នាំបងប្អូននៅស្រុកអាមេរិកស្ត្រីដែលណែស្ត្រីនៅក្នុងចំណោមស្ត្រីអាយុ30-40ឆ្នាំនឹងឯងក្នុងចំណោមស្ត្រីអាយុ30-40ឆ្នាំហ្នឹងមួយមានដូចថាមានប្រហែលជាជាប់4-10នាក់ដែលត្រូវបានជាប់គុកដោយសារតែគាត់រួមរកជាមួយនឹងកូនសិស្សរបស់គាត់គេចាត់ទុកថាគឺជាការរំលោភខាងផ្លូវភេទទៅលើ
ទៅលើកំឡោះទៅលើកំឡោះក្មេងនឹងឯងដែលជាកូនសិស្សរបស់គាត់នឹងឯងហើយណែអនិច្ចាណាបងប្អូនស្ត្រីខ្លះដែលត្រូវបានគេកាត់ទោសជាប់គុកហើយនឹងគាត់បាននិយាយថាគាត់សុំទោសដល់សាធារណជនដែលអំពើដែលកំហុសរបស់គាត់ដែលបានធ្វើទៅលើកូនសិស្សនឹងក៏ប៉ុន្តែនាងបាននិយាយហើយនិយាយទៀតថាខ្ញុំមិនមែនជាអក្រិតជនទេអាសម្ដីនឹងអស្ចារ្យណាស់បងប្អូនថានាងថាខ្ញុំមិនមែនជាអក្រិតជនទេខ្ញុំបានធ្វើខុសបានភ្លាំងភ្លាត់ទុនជ្រីទៅនឹងកាមទេពនៃអ្នកធម្មជាតិនឹងបានធ្វើឲ្យខ្ញុំវង្វេងដែលប្រព្រឹត្តនៅកំហុសនឹងហើយបច្ចៈហើយបច្ចៈទៀតថាខ្ញុំមិនមែនជាអក្រិតជនទេតែនាងទទួលខុសត្រូវហើយចូលគុកទៅនៅពេលដែលម៉ាក្រុងតាក់ទងជាមួយនឹងប្រពន្ធរបស់គាត់Bridget នឹងឯងBridget បាទប្រពន្ធរបស់គាត់នឹងឯងប្រពន្ធរបស់គាត់មានអាយុ40ឆ្នាំហើយម៉ាក្រុងអាយុ15ឆ្នាំបងប្អូនសង្កេតមើលណា15ឆ្នាំម៉ាក្រុងអាយុ15ឆ្នាំហ្នឹងគឺជាកូនក្មេងគឺជាសិស្សដែលទៅរៀននៅចូលណារៀនវិទ្យាល័យហើយហូចអាយុ15ឆ្នាំជាច្រើននឹងឯងគឺកំឡោះហើយបងប្អូនមិនអញ្ចឹងណាហើយជាកំឡោះដែលនៅក្មេងខ្ចីដែលគេចាត់ទុកថាជាបុគ្គលក្រោមអាយុប្រកបណាស់បងប្អូនបុគ្គលក្រោមអាយុហូចប្រុសនឹងរឹតតែយ៉ាប់ទៅទៀតអបកុលដែលក្រមអាយុនឹងវិរិទ្ធយ័តទៅទៀតពីព្រោះមនុស្សប្រុសក្មេងប្រុសវាក្រធំណាស់ពីព្រោះបើប្រៀបធៀបទៅនឹងក្មេងស្រីក្មេងស្រីឆាប់ចាស់ទុំជាងក្មេងប្រុសអូខេសារធាតុធម្មជាតិរបស់ណែសារធាតុធម្មជាតិរបស់កាមកិលេសនឹងឯងក្មេងប្រុសគឺសារធាតុដេរឆានដែលអំបាននិយាយមកជាញយមកហើយនឹងគឺច្រើនជាងខាងស្ត្រីហើយស្ត្រីនៅផែលដោយសារតែប្រពៃនេះហើយយើងកំរោះដែលលឺណានៅស្រុកយើងប្រហែលជាអត់មានផងម្ដងទេដែលអ្នកគ្រូគាត់ទៅយកអាកូនសិស្សណែចំតុងអីចឹងនឹងកំរោះដែលលឺណាក៏ប៉ុន្តែស្រុកអាមេរិកមានកើតឡើងច្រើនគួរសមបើមិនដល់រយទេអ៊ំជឿថាណែអ៊ំជឿថាវានៅខ្ទង់សັບទៅរយនឹងឯងពីព្រោះអានេះព័ត៌មានដែលវាចេញមកអាព័ត៌មានដែលវាអត់ចេញនោះនៃគេខ្ទប់តន់នោះអានឹងណែយើងអត់ដឹងទេក៏ប៉ុន្តែស្ត្រីជាគ្រូបង្រៀនដែលយកសិស្សរបស់ខ្លួនជាច្រើននឹងគាត់ហឺហាណារួចណែការក្រោយមកនឹងឯងគាត់ស្ត្រីខ្លះដែលគាត់ទៅជាប់គុកហើយចេញពីគុកមកនឹងឯងគាត់ទៅរៀបការជាមួយនឹងអតីតនឹងឯងដែលតាំងពីក្មេងឆ្លាញ់គ្នានឹងគាត់ក៏ឆ្លាញ់គ្នាមែនគាត់រៀបការបានតា2 3ឆ្នាំនឹងក៏បែកគ្នាទៅនឹងអាមូលហើយបែកគ្នាទៅនឹងគឺប្រុសនឹងអាកំឡោះនៅខ្ចីនឹងឯងបានយល់ដឹងប្រែបានភ្ញាក់រលឹកខ្លួនថាខ្លួននឹងឯងបានប្រព្រឹត្តខុសហូចអមូលហេតុដែលស្ត្រីចាស់មូលហេតុដែលស្ត្រីចាស់ទៅចង់ប្រុសកំឡោះក្មេងនឹងបានហ្នឹងគឺសិតតែស្ត្រីចាស់នឹងឯងបានប្រើមធ្យោបាយឆក់ទាញស្ត្រីចាស់នឹងបានប្រើមធ្យោបាយឆក់ទាញតាំងពីបច្ចុប្បន្នស៊ីតាំងពីស្អីចឹងទៅឆក់ទាញគឺថាឆក់ទាញហើយណែជំរុញដោយសារតែក្មេងប្រុសវាមានអាសារធាតុណែជាឈ្មោលដែលអ៊ំនិយាយថាសារធាតុជាឈ្មោលនោះវាកម្រើកឡើងលឿនណាស់បើកាលណាស្ត្រីនឹងឯងបង្ហាញនេះបង្ហាញនោះឲ្យប្រឆេះអូខេអត់ដូចគ្នាមនុស្សចាស់ប្រុស
ទៅស្រឡាញ់ស្រីក្មេងទេបងប្អូនឃើញខុសគ្នាអានឹងខុសគ្នាខ្លាំងណាស់ណាបើនិយាយឲ្យមែនតែនទៅណាមនុស្សចាស់ប្រុសទៅស្រឡាញ់ណាស្រីក្មេងអាយុតិចពេកក៏គេចាត់ទុកថាមែនក៏ទេតាមពិតនឹងគឺថាសង្គមគេធ្វើបាបប្រុសណាបងប្អូនពីព្រោះវាសំមុខយ៉ាងដែរពីព្រោះប្រុសសារធាតុដេរឆាននឹងវាច្រើនជាងខាងស្ត្រីណាដល់អញ្ចឹងទៅនៅក្នុងសង្គមជាពិសេសសង្គមអាមេរិកដែលអ៊ំសង្កេតឃើញនឹងឯងអូគឺសំខាន់ខ្លាំងណាស់ក្នុងរឿងប្រុសរំលោភណាឬក៏ប្រុសនឹងណារួមភេទជាមួយនឹងស្ត្រីដែលក្រមអាយុនឹងវាទៅតាមរដ្ឋនេះរដ្ឋខ្លះគេណាចាត់ទុកថា6 10ឡើងទៅអូខេរដ្ឋខ្លះវាមិនគ្រប់8 10នឹងសិតតែរឿងឯងដូចសប្តាហ៍ថ្ងៃនេះណាស្ត្រីមួយចំនួនក្រោយពេលដែលណាមហាសទ្ធីដែលមហាសទ្ធីដែលគាត់បង្កើតក្លឹបដែលអមហៅថាទេវកេសីនោះណារបស់អ្នក Jeffrey Epstein នឹងឯងស្ត្រីមួយចំនួននឹងឯងកាលពីអាយុ17ឆ្នាំនឹងឯងបានមហាសទ្ធីហៅទៅជួបនឹងឯងគឺនាងសបាយណាបងប្អូននាងសបាយណាអាយុ17ឆ្នាំអូចំពោះអ៊ំអាយុ17អ៊ំជឿថានាងវាពេញវ័យវាជាកំមុំពេញវ័យមិនមែន6 15 10ទេបងប្អូនណែដល់ចឹងទៅJeffrey Epstein នឹងឯងគេហៅទៅជួបអញ្ចឹងនាងសប្បាយចិត្តណាស់ប៉ុន្តែឥឡូវនេះដល់ពេលណាមហាដល់ពេលសទ្ធីនឹងឯងគាត់ស្លាប់ទៅនេះពពួកស្ត្រីអាយុ17ឆ្នាំទាំងឡាយនោះឯងដែលនៅក្នុងរដ្ឋដែលគេហាមថាណាស្ត្រីណាមនុស្សណាពេញវ័យវាដល់ទៅ18នោះណាត្រូវបានពពួកអវ័យ17ឆ្នាំទាំងប្រមាណនឹងឯងវាទាំងហែជួគ្នាដាក់ពាក្យប្តឹងដើម្បីឲ្យបងប្អូនពីពួកប្តឹងថានាងត្រូវបានណា Jeffrey Epstein នឹងឯងរំលោភនៅអាយុ17ឆ្នាំនៅពេលនោះឯងនាងអត់ដឹងអីទេណែក៏ប៉ុន្តែ Jeffrey Epstein នឹងឯងបានយកប្រៀបទៅលើភាពក្មេងខ្ចីរបស់នាងឡាអញ្ចឹងណាពីព្រោះណែសម្បត្តិរបស់ Jeffrey Epstein ណែគាត់ស្លាប់ទៅនឹងមាននៅសល់ចិត្ត600លានបងប្អូនចិត្ត600បងប្អូន600នឹងឯង600លានណែត្រូវចិត្ត600លានណែដោយសារសម្បត្តិគាត់ដែលគាត់ស្លាប់ទៅនោះណាហើយគាត់អត់មានប្រពន្ធអត់មានកូនទេមនុស្សនឹងដែលក៏ធ្វើជាប្រធានណែក្លឹបទេវទាស័យនឹងគាត់អត់មានប្រពន្ធទេដល់អញ្ចឹងទៅគាត់ជីវិតរបស់គាត់នឹងគាត់សប្បាយនឹងស្រីអាយុក្មេងរហូតមកទល់ឥឡូវនឹងហុចកាសែតគេមកហូតមកទល់ពេលនេះអត់តាន់និយាយពីរឿងណែ Jeffrey Epstein នឹងមកតលណាហើយឥឡូវនេះដល់មកហើយហ្នឹងគេតែងតែមិនភ្លេចទេដាក់រូប Donald Trump ហើយនឹង Epstein ទៅបីជា Donald Trump មកតលពេលនេះអត់មានតាន់ឃើញមានស្អីដែលអាស្រូវជាមួយទេធម្មតាកាលនោះឯងអ្នកមានបងប្អូនអ្នកមានហុចប្រុសវាដេរឆានផងនោះប្រដេរឆានហើយមាននួយបងប្អូនដឹងស្រាប់ហើយអ៊ំនិយាយអានឹងជាញយបងប្អូនថាយើងមានលុយណាយើងជិះកប៉ាល់ហោះថ្លៃក៏យើងជិះបានមកហូបថ្លៃប៉ុណ្ណាក៏យើងមានសមត្ថភាពទិញអីទាំងអស់ហើយទាំងអស់ហ្នឹងគឺសិតតែអាចឲ្យយើងធុញតែប៉ុន្តែសັດប្រុសណាបងប្អូនដែលមានលុយមកហូបដែលឆ្ងាញ់ជាងគេបំផុតហើយចេះតែផ្លែករហូតនឹងឯងគឺស្ត្រីគឺខាងផ្លូវភេទនឹងគឺវាអញ្ចឹងអាហ្នឹងយើងនិយាយពីរឿងធម្មជាតិនឹងសិនឲ្យវាយល់ឲ្យច្បាស់លាស់ទាំងស្រីទាំងប្អូនយើងកុំបាច់និយាយថាហេអញ្ចឹងអខ្វក់អីអខ្វក់មិនអីណាអញ្ចឹងថាអញ្ចឹងទៅអាហ្នឹងជេអ៊ំក៏ជេទៅអ៊ំគ្រាន់តែបង្ហាញថាការពិតរបស់សភាពពិតរបស់ធម្មជាតិនឹងវារបៀបណាអូខេត្រាប់មកវិញ
Một tốt bên này hãy đôi chỉ miễn chiếc đọc này ai sẽ thấy để làm một đằng đầm bay ấy đầm bay việc khơi nhà cần chọc lui để ta nâng quật thử ạ thực hiện đó nó vì chọn nà hồi bộ bộ mê thử vi nâng có bà nhập bà nhạc telephone nè tàu xua nè ôi ta lưu xô chân rong cổ nán đầm bay áp cung sạch rương dốt cho thua ca to va nâu tà la ca đầm bay bàn mà đông thông mò đè mà đông thông mò bàn mọc nâng ánh chỉ tràn đoàn nâng ánh kì chọn ta chạy ôi khẳng mê thử vi nâng có bàn hà sập phía rồi đai ấy rước ở xàm sập phía rồi nà hồi chất ta liên liên mà bôn chờ nè ấy lâu ní việc khai tâu chiến trận anh đã lại nè mà sẽ thầy nè chia thảo kè club tê vẹn tê xây nâng ấy đôi cô ngọp nâu sọc ông bị đâm nâu ông cả ông nâu khả mê nhá ôi đà miên cô ngọp hút thơm mát cả vật ôi đà miên thơm mát cả vật nhưng đang thả miên sát thông ngọp chân là bằng những đà tâm mơ đó nâng khờ nha thơm mát nâng chó tâu nọ nê hai xì hai sầm bạch rồi bỏ quật nâng anh chấm à đầm na rồi bỏ sọc àm lấy chạy lâu nữa viên việt tâu chuyển chẳng đây ông tháng cao bị môn niên ở dụ đọc bờ chân nam nâng ban mà hà sẽ thầy hào tôi chuộp nâng môi chùm nuốn trê trò a sập bay nâng nâu chất cùng nô prạ rồi bỏ sẽ thầy nà nít chia ca vùng viên rồi bỏ sạch thầy chẳng đã ông mẹn thả thằng ọ đấy bà này ông chưa thả chứ chả làm chẳng bà này đòi sạch thầy nâng sạp tâu ấy lâu nữa bà đăng hãy thả hãy đồm lộp anh chẳng đồm vào tâu ô sạch lộp bà ông dễ bị rương mình nhưng thả nà nà đồm lộp nà nà nâng ông về sang say ông về sang say bì bố mạc con ở dụ đọc pram chân nằm tao chụp nè kru nâng anh, chụp nè kru nâng anh, hơi nè. Nô bêl nô anh, bà bôn rô bò mạc khóng, gót chìa kru bằng riêng, à dụ xài sạch chân nắm. Hơi chụp nâng mạc khóng, à dụ đọc rạm chân nắm, nô xà la riêng nâng, hơi. Mà còn nên mình đang chỉ chấp đam chơi môi nên nhạc guru nung bị bể ná đấy nó bể nung ấy nhạc guru quật ở sai sập chân nằm nung vừa vừa sát ta chơi vừa kháng ôm hào ta kháng cam cái này nung vừa sát ta chơi hai nhạc guru miên côn bay hai nó bể nung ấy nhạc guru có quận nâu điệp ca cho môi nâng đầy bà quật đề. Quận mình con bây giờ con bì đấy nâng. Quận nâu điệp ca cho môi nâng đầy bà quật đề. Ông việc bà ba kết thà nè. Mà có rong nâng không phân tục bà lê. Nè nâng cừu nâng bì bà đầy bà quật. Ông bị ba kết à nâng. Ông bị ba dọc à nâng. Ông viêm mẹn chìa nè, anh ấy kia hào thân nè, mình đang chìa thạp lôi bà răng nâng về đăng giang mạch, ông chưa thạc kia đăng chiên ông vân nà, ông mình đã dây về đường nướng, ngày ní tâm dây về đường nướng, đòi xa đầm thiên nhiên, thật bà đây Brazil nè, Bolsonaro nâng án quật, vì đôi thạc, cái đau khi nè, bà bịa xâm đây, khlang khlang đạt nghe đó, vì bà bó tơ à rương nâng, bàn chìa ông dây nông. Ông xanh đi than thạp, khiến pro ở yu papa nang mình ai tâu tẹt tông nẹt kêu để ắt cứ ắt miền ắt hiền thì bà bột ắt hiền thì còn là thà mở tâu chọn lại sẽ lành tại biểu bộ ông cả ông nấu điền chim sen nấu điền là sọt chân sọt chân nâng ái miền nẹt kêu mà nẹt nâng ái quật cầm mầm nẹt kêu nẹt quật cầm mầm ôm chạm mình phải chỉ nẹt kêu nâng ái nè quật nấu cầm mầm quật nẹt kêu tham ấy hay quật điệp rập âm bị riêng quật thì liền sọt chân liền sọt chân thì sao ô thì chạ khả năng ai na chẳng ai nè quật còn đâu sọc chân thì chả na nè pel nôm pel dương nôm chanh mò nứng nè nè tất cả ai
ขณะพวกยืนกำลังของเราได้สนับตอนนั้นยืนสายกลุ่มมาหุ่นเมื่อมกเนื้ออากำลังของเราเวียนเวียนเวียจับรำมาทางนั่งหน้าบ่าวนเนี่ยเนี่ยไอ้เย่ไปเรื่องโน้มแต่สตรายเย่ไปเรื่องโน้มอากำลังของเราเวียกึศอันไปเรื่องเกย์เพศระบาดสตรายน้องคือนิจธรรมจิตบังการเอาไอ้มนุษย์ดาวจังบ่มันดาวจังเตะเวเธอไม่เหมือนเมียนโกนตาหรือเด็ดไอ้ยงยี่อันยี่ชั่วลูกเวตาลเป็นเช่นจังบ่าวบนนักครูนึงจังให้ในเยื่อไทยจะเมียนขาจำอันเนี่ยเลยจมวยนักครูนึงจังเป็นอัดเฮียนเดออัดเฮียนเดบ่าวบนอมเจือธาเนี่ยครูนึงจะบาดเจียนะบาดเจียเป็นเช่นเนี่ยมาครองนึงตามระเบียบนามวยโฮยเพราะได้ยกสตรีได้จ่าเชียงเชียบพิเศษจ่าเชียงชาวนาบาปนอมอัดได้จำต่อได้ไปเรื่องในแต่ยกสตรีจ่าเชียงเนี่ยอมเพลิดบาดหายอมสงสัยแต่บาปนตีมวยบาอมนั่งเนียงนึกก็จ่าเชียงอมหน้าไอ้อมเย่จังดอยแมนแทนมั้งอมเย่ดังมาตัวมาตัวเป็นนี่อมเย่จำท่านในเนียงนึงบองอมประมาณได้ปันอมด้วยจิตจำท่านเนียงนึงบองอมเย่เดือดดังไอ้จังโอเคคือฉบับจีเนี่ยครูนึงไอ้ประชาคมัยนั่งปีโพอายุพยายามรับน้ำคือคมัยบางปนกับพันธะเกเรียบกาจมวยขี้เนี้ยด้วยจีคอยมอคอยเป็นนึงไอ้หมอประมวยบริชนามันเกเรียบกามวยขี้เนี้ยน้องเนี่ยเนี่ยเฮ้ยเนี่ยครูเนี่ยครูนึงก็เล่นประเดี๋ยวบักควัดเฮ้ยบ้านเล่นไปบักควัดรอดมาชนะเต้เนี่ยหมอเรียบกาจมวยมาครองน้องบางจังด้วยเนื้อมีเรื่องอาจกับบางเตี้ยได้เนื้อคางเนื้อคางในนั้นก็สายวิจิเจนเนื้อพรังนั่นเหี้ยงประบาดได้ผิวโบประไปนี่ระเบียบน่ะอ๋อนั่นเวลาโดยขี้เนื้อเนื้อสกนี้นะน่ะอมสงสัยอันนั้นเฮ้ยเย่แต่ปานังปานะเรื่องปล่อยใส่รอยใส่ไงนั่งไงนะมันจังมันกลัวจังเลยจังได้พันอมเปรียบเทียบอันนั้นติดแต่เจาะไงนั่งเรื่องใส่ให้นั่งเพราะเปียป้อนเตาหนึ่งเรื่องนโยบายปีพบโลกบ้าน